អ្នកបវត្តប្រហែលជាស្គាល់ច្បាស់ហើយព្រោះថាបណ្ដើបានមកដល់ទឹកដីក្រុងបវត្តយើងមួយរយៈដែរហើយគេបើកចាប់ពីម៉ោង12ថ្ងៃរហូតដល់ម៉ោង11យប់ឯណោះនៅម្ដុំវីរៈបុនធម្មគឺនៅជាប់ពេទ្យថ្មិញស៊ូគី promotion 10%ជារៀងរាល់ថ្ងៃគាត់ឲ្យយើង add story ផងនៅក្នុង Facebook ហើយនៅក្នុង app ក៏មានដែរដូចជា Food Panda, Wowna, eGet និង Grab ផងដែរសម្រាប់បណ្ដើនេះផងដែរដែលជាម្ចាស់ដើមនិងសាខាដើមគឺនៅទឹកដីសៀមរាបប៉ុន្តែឥឡូវនេះគឺថាបានហោះមកដល់ទឹកដីក្រុងបវត្តយើងហើយជាក់ស្ដែងសូម្បីតែបុគ្គលិកនៅខាងក្រុងបវត្តក៏ជាអ្នកសៀមរាបដែរបងប្អូនទាំងអស់គ្នាអើយសម្រាប់បណ្ដើមានទឹកជ្រលក់ពីររសជាតិគឺទឹកកាពិនិងទឹកត្រីផ្អែមហើយទឹកកាពិឮថាគឺជារសជាតិអ្នកសៀមរាបសុទ្ធសាធតែម្ដងបណ្ដើនេះផងដែរដែលមានម្ចាស់ដើមនិងសាខាដើមដំបូងនោះគឺនៅទឹកដីខេត្តសៀមរាបហើយខ្ញុំក៏បានអានជាមួយនឹងសាច់រឿងម្ចាស់បណ្ដើផ្ទាល់តែម្ដងថាគាត់មានដំណើរដើមតងហេតុអ្វីបានជាបើកបណ្ដើនេះមកដល់សប្តាហ៍ថ្ងៃហ្នឹងហើយមានសាខាជាច្រើននៅលើទឹកដីកម្ពុជាយើងមែនតែនទៅម្ចាស់ហាងបណ្ដើនេះគាត់ពីមុនឡើយគាត់ធ្វើការជាអ្នកបម្រើការនៅលើយន្តហោះដែលតែងតែធ្វើដំណើរនិងបានភ្លក់អាហារថ្មីនៅទូទាំងអាស៊ីយើងនឹងមានថ្ងៃមួយនោះគឺគាត់បានភ្លក់ជាមួយនឹងបណ្ដើដែលជាប្រភេទអាហារតាមចិញ្ចើមផ្លូវទេហើយដំបងហ្នឹងគឺថាគាត់ស្អប់ជាមួយនឹងអាហារប្រភេទនេះណាស់ដោយសារតែក្លិនរបស់វាប៉ុន្តែអ្វីៗគឺបានផ្លាស់ប្ដូរនៅពេលដែលគាត់ត្រឡប់មកដល់ផ្ទះវិញគឺថាចាប់ផ្ដើមនឹកដល់រសជាតិនិងក្លិនដ៏ប្លែកនៃទឹកជ្រលក់មួយនោះបងប្អូនគួរចាប់អារម្មណ៍ខ្លាំងមែនទែនអារម្មណ៍មួយនោះហើយដែលធ្វើឲ្យគាត់សោកស្ដាយខ្លាំងមែនទែនហើយគាត់សឹងតែទ្រាំមិនបានទេដោយសារតែគ្មាននរណាគេលក់ម្ហូបនេះនៅក្នុងស្រុករបស់យើងនោះទេហើយនឹងហើយគឺជាសាច់រឿងដែលខ្ញុំបានអានជាមួយនឹងដំណើរដើមតងនៃម្ចាស់ដើមពួកគាត់បានបិទជាមួយនឹងជញ្ជាំងនៅទីតាំងហាងរបស់គាត់នឹងឯងទីតាំងដែលខ្ញុំកំពុងតែថតនេះគឺនៅទឹកដីក្រុងបវត្តយើងនឹងហើយបច្ចុប្បន្ននេះគឺថាបណ្ដើមានសាខាច្រើនខ្លាំងមែនទែននៅលើទឹកដីប្រទេសកម្ពុជាយើងត្រង់កន្លែងនេះបងប្អូនយើងចង់ដឹងព័ត៌មានលម្អិតអាចស្កប់អានបានណាពូប្រវត្តិរូបម្ចាស់ហាងនៅកន្លែងនឹងឯងដូច្នេះហើយបងប្អូនតើគ្នាចង់ញ៉ាំបណ្ដើអីហ្នឹងអាចទៅរកបាននៅទឹកដីក្រុងបវត្តយើងនឹងទេបើនិយាយពីតម្លៃវិញគឺតាមទំហំដែលបងប្អូនយើងជ្រើសរើសមានទំហំធំមានកដាលមានតូចជាពិសេសហ្នឹងគឺថាមានឈុតជាមួយនឹងទំហំតូចច្រឡំទៀតទំនងយកតែមែនតែបងប្អូនតើគ្នាហើយបើបានដាក់ជាមួយនឹងឈុតពិសេសទៀតនោះគឺថាញ៉ាំ4នាក់អីនោះគឺបានអស់បងប្អូនទាំងអស់គ្នាយើងសម្រាប់ទឹកជ្រលក់បណ្ដើផងដែរមានដូចជាទឹកកាពិនិងទឹកត្រីផ្អែមហើយយើងអាចដាក់លៃលោកដាក់ម្ទេសដាក់ជាមួយនឹងសណ្តែកដីតាមនឹងអញ្ចឹងណាចូលចិត្តហើយដាក់ម្ទេសច្រើនហ្នឹងគឺត្រូវហើយបើនិយាយពីភេទជ្ជៈវិញក៏ទំនងដែរបងប្អូនយើងអាចជ្រើសរើសបានតាមក្នុងមីនុយគេហ្នឹងណាសម្រាប់គ្រឿងថែមបងប្អូនយើងចង់បន្ថែម 4-5 មុខទៀតក៏បានដែរទំនងទាំងអស់តែម្ដងហើយឆ្ងាញ់ទាំងអស់តែម្ដងបងប្អូនទាំងគ្នាហើយនេះគឺជាតម្លៃតាមឈុតនីមួយអញ្ចឹងណាហើយនេះមានទាំងឈុតស្អីគេនេះទំនងណាហើយភេទជ្ជៈវិញក៏ទំនងដែររសជាតិគឺប្លែកឆ្ងាញ់មួយយ៉ាងសម្រាប់ខ្ញុំគឺថាមិនដែលភ្លក់ទេដូច្នេះហើយកុំគិតច្រើនពេកបបួលមិត្តភ័ក្តិបបួលពួកម៉ាក់ដាក់បណ្ដើម្នាក់មកឈុតទៅទំនងណាស់បងប្អូនទាំងគ្នាបើសិនជាមិនចង់ចាំយូរអីហ្នឹងអាចតាក់ទងតាម Telegram ដែលខ្ញុំដាក់នៅខាងលើនឹងបានក្រុមការងារនឹងរៀបចំជូនសម្រាប់បងប្អូនយើងតែម្ដងគឺងាយស្រួលកុំឲ្យយើងទៅរងចាំព្រោះថាបណ្ដើនេះគឺថាចំអិនថ្មីក្តៅអញ្ចឹងណាហើយបើទំនងយ៉ាងហ្នឹងពីណាគេទប់អារម្មណ៍ជាប់ដូចជានំបញ្ចុកអញ្ចឹងយើងដាក់ជាមួយនឹងបន្លែជាមួយនឹងថប់ភីកផ្សេងនៅក្នុងបណ្ដើហ្នឹងចាប់ពីដាក់ចូលគ្នាមកហើយជ្រលក់ជាមួយនឹងទឹកកាពិខាប់អ្នកខែសៀមរាបទៀតគឺថាចាប់ជាតិជាមួយនឹងគ្នាខ្លាំងមែនតើសាកធ្វើក្បាច់ខ្ញុំប្រាប់មិនសិនឬក៏ថេកចូលសង្សារយើងទៅឆាតប្រាប់គេក៏បានដែរក៏ជួនយើងទៅញ៉ាំហើយវីដេអូមានតែប៉ុណ្្នឹងទេអត់នាំរឿងអីទេណាបាយ